ឯនោះណូកុយស្ងៀមម្ដងមើលអើកុយស្ងៀមយ៉ាងណាអមែនរត់មករោម៉ាក់ឯណាលឺឯណូណូអមែនមកឯណាហ្នឹងហើយខូចណាយោចេះវាចេះរត់រត់ទៅរត់មកយ៉ាងហ្នឹងអត់ចេះអង្គុយមកកន្លែងឯណូអមែនមកឯណូណូកុយស្ងៀមកុយស្ងៀមស្ងៀមហ៎កោះស្ងៀមអត់អាយ៉ាអាយ៉ាអានកោះស្ងៀមអត់កូនអើយអានកោះស្ងៀមអត់អូមកជិតមុខតិចមើលប៉ះទីបានយោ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 ខូចខូចអានខូចអានខូចអានខូចអេកោញ៉ាមកទៀតខោទឹកនោមឲ្យគេញស្ងៀមណាគេស្វាត់ល្អណាស អើលៀកទៅស្ងៀមអញ្ចឹងទៅវាមិនខូចណាអើអង្គុយជាប់មើលអង្គុយជាប់មើលអង្គុយជាប់អង្គុយជាប់អាធ្វើទុនវិលវូតទៀតអឺមើលមិននឹងអង្គុយធ្វើមិនជាប់ហ៎មើលទៅទៅលេខដួលហ្នឹងហ៎ហ៎លេខដួលអាអើអាណាញ៉ាំស្វៀងបៃជូទៅមកទូនេះនេះគេនេះណាត់ពេងបៃជូណាញ៉ាំពេងបៃជូអើយមកបកសិនមើលចាចេះកាន់ខ្លួនឯងយ៉ាណាចេះកាន់វើយវើយត្រង់ហឹមចេះកាន់ខ្លួនចុកវើយឯងរួលអាយ៉ាអាយ៉ាដួលបើចាប់បើចាប់មកប្លែងណាលេងណា
Này cũng yên co về con yên tới con này đùa này. Mẹ đồ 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 giờ này mình cái này giờ này mình cắn là nó tui lo cạnh một cái này cạnh một cái này cạnh